បាទញាតិគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនដែលតាមដានរាល់ការផ្សាយរបស់ ACP Plus News បាទខណៈនេះដែរគឺមានករណីមួយកើតឡើងនៅខាងភូមិពោឃុំមេសស្ងកស្រុកចន្ទ្រាខេត្តស្វាយរៀងគឺករណីឡានដឹកទំនិញបាទធនធ្ងន់គឺកាឡាប់ផ្ងាជើងនៅជាប់នឹងស្ពានសស្ងកតែម្ដងពុកម៉ែបងប្អូនឥឡូវយើងឃើញថាមានជនជាតិវៀតណាមជាច្រើនកំពុងតែរុះរើទំនិញនៅក្នុងឡានបងប្អូនយើងនេះនៅខាងក្រៅខ្ញុំបាទនេះបាទ សូមពុកម៉ែបងប្អូនតាមដានជាមួយយើងខ្ញុំដូចតទៅបាទបងប្អូនយើងនេះចាយ៉ាឥឡូវពងតាមានការកកស្ទះមែនតើនៅខាងភូមិពោឃុំមេសថ្ងកស្រុកចន្ទ្រាខេត្តស្វាយរៀងបាទករណីឡានក្រឡាប់បាទក្រឡាប់ដេកស្អាតតែម្ដងបាទនោះឥឡូវនេះឃើញពងតាមានរថយន្តផ្ទេហើយស្ទះអូយដល់កបាទ ផ្ទះដល់កហើយអើ ទៅចូលឡានចេញឲ្យចូលហ្នឹងទៅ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 ស្ទះហ្នឹងចូលហ្នឹង អេលបងហើយលបងអាឡានស្ទះហើយនៅមាននេះទៀតជុំបើកាត់ឡានហ្មងទៅវិញណែបងប្អូនយើងផ្ងាបោះជើងឡើងគេហិតហិតហើយបាទព្រះសីហនុ 3A 3316អូដល់កនេះបាទនេះបងប្អូនយើងឥឡូវនេះឃើញថាដេកមួយហើយកាត់បើយើងទទួលព័ត៌មានបានថាពីមន្ត្រីសមត្ថកិច្ចគាត់ថាតាំងពីម៉ោង8ល្ងាចបាទ8 9ល្ងាចឥឡូវនេះបាទកំពុងតែរើកំពុងតែផ្ទេហើយមិនតាន់អស់ទេណាអូលេងឡើងផ្លូវវាតង់ចឹងកាមហើយបាទនេះសិតតែទំនិញនេះបាទបងប្អូនយើងនេះឡើងណែនចឹងអូលេងឡើងជើងមកខាងធ្វើម៉េចនៅបាទឡើងជើងមកខាងចឹងណាហើយឡានយើងដឹកធ្ងន់ហើយផ្អៀងធ្វើម៉េចនៅចប់ហើយបាទមកឡាននេះមិនធម្មតាណានេះពុកម៉ែបងប្អូនយើងឥឡូវពងតែដីស្អាតហើយបាទដែលស្ថិតនៅក្នុងភូមិភូមិពោបាទឃុំមេសស្ងកស្រុកចន្ទ្រាខេត្តស្វាយរៀងណានៅនឹងស្ពានសស្ងកបាទតែម្ដងបងប្អូនយើងឥឡូវនេះឃើញតែកំពុងតែផ្ទេបាទផ្ទេទំនិញចេញពីឡានដេកឡានក្លាប់ស្អាតហើយបាទកំពុងតែដាក់ឡានមួយទៀតតែទំនិញយើងឃើញជាសិតតែប្រភេទតីប្រភេទកេះបាទបាទសិតតែជាប្រភេទតីប្រភេទកេះចឹងបងប្អូនយើងបាទនេះអូtrờiអូលូ លូតាមិនសំខាន់ដៅ ដៅកម្មអូបាក់លបងគេទៀតហ៎trờiអើយឡានចាក់បេតុងខាងផ្អៀងមានស្អីនៅបាទហើយស្អីខ្លះទេបាទក្របតង់តង់តៃតៃមករាល់ថ្ងៃបាទផ្លូវបុកឡើងទៅណាផ្លូវនេះប្រាសាទហ្នឹងហើយនេះពុកម៉ែបងប្អូនយើងបាទពុកម៉ែបងប្អូននេះករណីនៅនេះភូមិពោបាទឃុំមេសថ្ងកស្រុកចន្ទ្រាបាទឥឡូវកញ្ចាក់ចេញនឹងស្អីខ្លះទេបាទបាទនៅពងតាបាសជើងហើយហើយចោយ៉ាលេងដួលលើកងទៀតហើយតំណែងនេះមិនដឹងកេះកេះស្អីខ្លះទេវ៉ៃអត់យល់បាទនេះដូចដៃស្អីដៃអីទេអាកេះកេះនោះទៀតហើយហើយអានេះមិនធម្មតាទេហ៎ អានេះបើចូលមកការ៉េ100ហ្នឹង អានេះចុចអបាក់ពីលើហ្មង អូណោនោះទៀតនោះយ៉ាងហើយទៅចូលដល់ម៉ែ អូបាក់លបងពីលើទៅមកនោះបាទណែបងប្អូនយើងឥឡូវមើលទៅឃើញតំណែងដល់ពេលយើងឃើញដឹករាល់ថ្ងៃមិនដឹងស្អីទេក្របក្របនឹងថាសង្ស័យអានេះស្អីគេវិញបាទស្អីគេអូវាយសុទ្ធនេះចាដល់ក ណាបងប្អូនណាឥឡូវតំណែងដែលឃើញថាដឹកជញ្ជូនយើងមិនដឹងថាគោលដៅទៅណាទៅណីបាទឃុំមេសថ្ងស្រុកចន្ទ្រាខេត្តស្វាយរៀងបាទគឺបានកលាប់បាសជើងអូជូញណាស់ថ្មីផងបាទកលាប់បាសជើងតែម្ដងឥឡូវនេះឃើញថាកំពុងតាលើកទេដាក់ឡានមួយទៀតហើយបាទលើកទេដាក់ឡានមួយទៀតឥឡូវហ្នឹងគឺឃើញស្ថានភាពបាទនៅក្នុងការដឹកជញ្ជូននេះគឺច្រើនមែនតើណាក្នុងមួយឡាននេះដាក់អូចុយយ៉ានេះពងផ្ទេឡើងឡាននេះមួយទៀតបាទសត្វតែវៀតណាមនេះនេះអែមដឹងចាស់នៅណានៅណីទៅអីចាស់នៅណាគាត់ហ៎អានេះរើមិនធម្មតាទេនេះដាក់ហើយរើមិនធម្មតាទេព្រោះល្អស្លឹកល្អបាទនេះពុកម៉ែបងប្អូនយើងណាឥឡូវកំពុងតែមានការកកស្ទះមែនតើហើយបាទនៅទីតាំងកន្លែងកើតហេតុតែម្ដងអូចុយយ៉ានេះបាក់តិចពេកមកកាត់បាទឥឡូវវាក៏ហេតុបាត់ហើយមានអីទៀតណាពុកម៉ែបងប្អូនយើងករណីរថយន្តដឹកទំនិញបាទយើងនិយាយថាអាចលើសទម្ងន់លើសចំណុះក៏អាចថាបានដែរហើយមួយទៀតបាទទីតាំងកំពុងតាចាក់ធ្វើផ្លូវបេតុងបាទហើយរថយន្តមកបើកណាបើកកងលើជើងម្ខាងទៅក៏ត្រូវងាបាសជើងឡើងតែម្ដងបាទនេះបាទឥឡូវនេះគឺមានការកកស្ទះខ្លាំងមែនទែននៅខាងភូមិពោឃុំមេសថ្ងស្រុកចន្ទ្រាខេត្តស្វាយរៀងបាទស្ទះទាំងមុខទាំងក្រោយនៅពុកម៉ែបងប្អូនយើងខ្ញុំទទួលបានព័ត៌មានពីបងបាទត្បូវលើអូនណាទៅទៅផុតហើយផុតហើយអឺជាប់អាជាប់លើទេយកមកលិចតិចមកលិចតិចអេមកនេះបន្តិចមកនេះបន្តិចមកមកឆ្វេងដែរអឺទៅកុំខ្លាំងពេកកុំខ្លាំងពេកខាងពេកប៉ះកង់មើលក្រោមផងអឺទៅអឺអូចយព្រាយណាទៅមរួចឯងជាប់ជាប់អាត្រង់លើឯងហ្នឹងហើយស្ទះចយយ៉ាអូហូមសុតជាប់អាត្រង់លើអើយបាទយកទៅពេញអ្នកប្រើប្រាស់ភ្នំពេញហ្នឹងគឺប្រើប្រាស់ហើយផលិតផងអានេះយកទៅពេញបាទតាមយកពេញកុំមុខពេញមិនកុំមុខទៅនោះវិញខ្ញុំមិនដឹងគាត់ថាយកទៅពេញពូដល់ពូគាត់ថាយកតែចេញតាមច្រកណាទៅយកទៅពេញទៅពេញអូផ្លូវនោះជាប់កាយជាប់រ៉ាស់គេតាមវាចេញពីណាវិញអត់យល់តែចេញតាមច្រកដុំណាសម្រោននោះអីខ្ញុំដឹងផ្លូវណាអត់ដឹងយើងដឹងតែ5 5ទីបានដល់ពេលបាទហើយយើងផ្សាយផ្សាយតាមមុខឡើងយកឡើងនោះវាបាទគាត់ដល់គាត់វាខំអញ្ចឹងពេលបាទ សិតអ្នកចម្ងាយ ថាយើងផ្សាយច្បាស់ពេកបាទហើយយើងវាច្បាស់ បាទបងប្អូនទស្សនិកជនយើងឥឡូវមិនដឹងថាទៅទៅកៅតាសនេះអត់យល់វិញនោះមានវៀតណាមមានខ្មែរហ៎មានវៀតណាមមានខ្មែរឥឡូវស្អីខ្លះណាហ្នឹងហើយហ៎ ត្រុយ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 ល្អមើលអានមិនមើល ហ៎ អាត្រុយ ត្រួយល្អស្លឹកល្អចុះអានេះស្អីគេអើអូអានេះតែ ហ៎ តែ តែគេថាត្រួយល្អស្លឹកល្អ ត្រួយល្អស្លឹកល្អ ចុយណាអើយ អានេះចុយអានេះមិនដឹងស្អីទេវ៉ៃ ហើយអាត្រួយល្អស្លឹកល្អហ្នឹងស្អីគេ អានេះអសខ្មែរយកទៅពេញ បាទយកទៅពេញត្រួយល្អស្លឹកល្អហើយស្រូវដឹង ស្លឹកស្រូវយកត្រួយ ដឹងអីស្រូវត្រួយស្លឹក កាបចុយព្រាយវ៉ៃហ៎កាមចុយយ៉ា នេះបងប្អូនយើងសម្បត្តិ ឥឡូវកំពុងតាលើកមិនដឹងថាស្មានណាទេបាក់លបងអស់តិចទីទៀតអើយកាមចុយព្រាយចានេះផ្លូវផ្លូវផ្ទះបងអធិការតាអឺបាទអូមុខផ្ទះមេទៀតចឹងចប់ហើយចឹង ហើយឥឡូវមិនដឹងថាដឹកទៅលិចដឹកទៅកើត គេគេគេថា ហ៎ឥឡូវស្អីគេត្រួយល្អស្លឹកល្អស្អីគេហ៎អត់យល់ហ្នឹងហើយឥឡូវយើងមើលទៅបងប្អូនកំពុងតាមដានការឡាយអាហ្នឹងយើងមើលទៅបាទមើលក្នុងការឡាយទៅហ្នឹងហើយ ត្រួយល្អស្លឹកល្អគេអត់ក្តីលេ អឺ ក្តីហ៎បងហូកើអត់ដឹង អត់ដឹង អត់ដឹងត្រួយល្អស្លឹកល្អ អត់ដឹងទេ មានប៉ុណ្ណឹងប៉ុណ្ណឹងហើយឡាយ ត្រួយល្អស្លឹកល្អស្អី ទូមកទៅសើរៀបមកមកឡាននេះដល់កមិនតិចណាមកឡានហ្នឹងបាទគាត់ចរាចរណ៍ឲ្យស្ទះហើយនោះកាំងស្រូវឲ្យមករួចផងបាទកំពុងតែមានការកកស្ទះមែនតើនៅខាងភូមិពោឃុំមេសថ្ងកបាទស្រុកចន្ទ្រាខេត្តស្វាយរៀងទីតាំងនេះផុតតាមមកស្ពានបន្តិចដីក្រុងប្រវត្តិបាត់ហើយបាទមកស្ពានខាងត្បូងនេះខាងស្រុកចន្ទ្រាផុតអាស្ពាននឹងទៅខាងនោះក្រុងប្រវត្តិបាទអញ្ចឹងមកស្ពានឥឡូវឃើញថាកំពុងតែរុករើហើយតែយើងមិនដឹងថាស្អីខ្លះទេពុកម៉ែបងប្អូនអញ្ចឹងគាត់ថាឃើញមានកេះមានអីអញ្ចឹងទៅមានតីអញ្ចឹងទៅបាទវាមិនដឹងថាស្អីគឺច្រើនមែនតើហើយបើយើងទទួលព័ត៌មានបានថាតាំងពីល្ងាចម៉ោង8 7 8 9ណាបាទអញ្ចឹងគឺរថយន្តនេះក៏មិនដឹងថាធ្វើដំណើរត្រូវពីទីតាំងណាទៅទីតាំងណាតែដល់យើងឃើញថាពីផ្សារសថ្ងបកមកខាងជើងវិញបាទតែបើថាព័ត៌មានបាក់ថមនោះពិបាកណាស់ស្រាប់ទៅមួយថាយកទៅពេញមួយយកទៅនេះនឹងមិនទេបាទតែសំខាន់ឥឡូវយើងមើលទីតាំងទិដ្ឋភាពជាក់ស្ដែងពុកម៉ែបងប្អូនយើងបាទហើយមកឡាននេះបើរុករើមិនធម្មតាទេបាទគឺច្រើនមែនតើបាទដួលដល់ថ្នាក់បាក់លបងផ្ទះរបស់ជាពលរដ្ឋទៀតហើយឥឡូវនេះក៏កកស្ទះទៀតហើយចំណាយពេលយ៉ាងម៉េច2 3ម៉ោងក៏មិនដឹងថារួចដែរគឺច្រើនបាទហើយធ្ងន់ទៀតម្ដុំម្ដុំបាទធ្ងន់អញ្ចឹងពុកម៉ែបងប្អូនយើងមានតីមានដុំមានកេះបាទមានសពគ្រប់ណាឥឡូវយើងសួរម្ចាស់មិនដឹងថាម្ចាស់នៅណាទេបាទមិនដឹងថាម្ចាស់នៅណាទេអញ្ចឹងមានតែកម្មករសុទ្ធតែជនជាតិវៀតណាមទៀតបាទសុទ្ធជនជាតិវៀតណាមដែលកំពុងតែលើកអីវ៉ាន់បាទផ្ទេណាពីឡានដែលកឡាប់ដេកនៅលើផ្លូវនេះបាទអញ្ចឹងឥឡូវនេះគឺឃើញថាមានកម្លាំងសមត្ថកិច្ចនៅខាងស្រុកចន្ទ្រាបាទកំពុងតែធ្វើចរាចរណ៍ដើម្បីឲ្យឡានរថយន្តឆ្លងកាត់បាទកំពុងតែមានការកកស្ទះដែរពុកម៉ែបងប្អូនយើងហ្នឹងហើយខ្ញុំក៏មិនទៅហ៊ានទៅឆែកទៅឆេទៅប៉ះទៅពលអីដែរអញ្ចឹងយើងគ្រាន់តែផ្សាយជម្រាបជូនជាព័ត៌មានបឋមមួយសម្រាប់ជូនដល់ទស្សនិកជនបាទឲ្យបានជ្រាបថាករណីឡានកឡាប់នៅខាងភូមិពោឃុំមេសថ្ងកស្រុកចន្ទ្រានៃខេត្តស្វាយរៀងបាទកំពុងតែមានការផ្ទេកេះផ្ទេតីផ្ទេតំណែងបាទឡើងទៅលើរថយន្តមួយទៀតបាទតែម្ដងពុកម៉ែបងប្អូនយើងអញ្ចឹងពុកម៉ែបងប្អូនដែលកំពុងតែតាមដានទស្សនាការផ្សាយផ្ទាល់គឺបានពិនិត្យមើលទៅថាទីតាំងថាតំណែងនេះមិនដឹងថាជាតំណែងអ្វីខ្លះទេព្រោះច្រើនមុខបាទមានដែកមានកេះមានតីមានថង់អញ្ចឹងទៅបាទអញ្ចឹងហើយបានយើងធ្វើការផ្សាយនេះគាត់ចង់ជម្រាបជូនជាព័ត៌មានបឋមទេហើយពិនិត្យមើលនៅក្នុងនេះបើយើងមិនហ៊ានឆែកឆេរទៅលើការតំណែងដែលគេលើកឡើងនេះទេហើយតំណែងនេះបើយើងទទួលព័ត៌មានបានថាយកទៅភ្នំពេញឬក៏យ៉ាងមិនថាយកទៅភ្នំពេញតែចេញសិតតែអក្សរខ្មែរបងប្អូនយើងបាទត្រួយល្អស្លឹកល្អស្អីគេនេះបាទកេះសិតអក្សរខ្មែរទាំងអស់បាទសិតអក្សរខ្មែរទាំងអស់ត្រួយល្អស្លឹកល្អយើងមិនដឹងថាវាជាស្អីទេណាមិនដឹងថាជាស្អីទេបាទពុកម៉ែបងប្អូនយើងឥឡូវតាមដានបន្តទៀតណាយើងធ្វើការផ្សាយបន្តទៀតព្រោះតាមការទទួលព័ត៌មានពីប្រជាពលរដ្ឋនោះពីល្ងាចហើយយើងអត់ដឹងដែរសារល្ងាចមិញនៅចិត្តនឹងដែរ បាទហើយដល់ឥឡូវទៅទទួលព័ត៌មានបានមកធ្វើការផ្សាយអូយ៉ាទៀតឡាមួយទៀតឡាយ៉ាបាទផ្លូវខាងភូមិពោឃុំមេសថ្ងកនេះបាទគឺកំពុងតែចាក់បេតុងបាទហើយចាក់ហើយមួយខាងហើយហើយមួយខាងទៀតគឺឲ្យរថយន្តធ្វើដំណើរយើងនិយាយទៅប្រភេទធុនតូចតូចឬក៏រថយន្តស្រាលស្រាលដើម្បីធ្វើដំណើរឆ្លងកាត់បាទព្រោះបេតុងនេះកំពុងចាក់ថ្មីហើយមួយខាងក៏ត្រូវខាងក្រុមហ៊ុនដាក់លូដើម្បីបិទរារាំងកុំឲ្យរថយន្តឆ្លងកាត់បាទព្រោះខ្លាចខូចខ្លាចបែកបេតុងអញ្ចឹងទៅតែដល់ពេលរថយន្តដឹកទំនិញប្រភេទធុនធ្ងន់ដឹកសំពីងសំពងធ្ងន់នេះបាទបានបើកមកខាងណាខាងមកខាងដែលបេតុងនេះក៏ត្រូវបានកលាប់ផ្ងាជើងដួលទៅលើលបងផ្ទះរបស់បងប្អូនប្រជាពលរដ្ឋបាទរស់នៅទីតាំងនេះផ្ទាល់តែម្ដងពុកម៉ែបងប្អូនយើងបាទឥឡូវនេះគឺយើងដូចទស្សនភាពដែលយើងកំពុងធ្វើការផ្សាយបន្តផ្ទាល់អញ្ចឹងបាទមានការកំពុងតែលើកផ្ទេបាទទំនិញទៅដាក់ឡានមួយទៅឡានមួយអញ្ចឹងពុកម៉ែបងប្អូនយើងហើយខ្ញុំបានជម្រាបជូនទីតាំងដែរដែលស្ថិតនៅក្នុងភូមិពេភូមិពោឃុំមេសថ្ងកស្រុកចន្ទ្រានៃខេត្តស្វាយរៀងតែម្ដងឥឡូវនេះគឺមានការកកស្ទះច្រើនបាទអញ្ចឹងធ្វើដំណើរក៏បានចរាចរណ៍មួយមួយមួយឡានទូទៅអាធំធំចប់ហើយបាទគឺមករួចទេគឺនៅស្ទះនឹងហើយវ៉ាន់នេះគឺច្រើនបាទមួយឡាននេះច្រើននឹងរើបាទ2 3ម៉ោងនឹងថាយ៉ាងម៉េចដែរណាបាទ2 3ម៉ោងនឹងថាអឺអស់មិនអស់ទេពុកម៉ែបងប្អូនយើងនេះពុកម៉ែបងប្អូនយើងណាគឺរថយន្តដែលបានកឡាប់នេះបាទនេះផ្លាកលេខនេះពុកម៉ែបងប្អូនបាទព្រះសីហនុ 3A 3316បាទអូយចយ៉ាបាទបងប្អូនទស្សនិកជនដែលកំពុងតាមដានការផ្សាយផ្ទាល់ឥឡូវយើងតាមដានបន្តទៀតបាទករណីនេះគឺជាករណីបាទរថយន្តដឹកទំនិញបាទប្រភេទកេះប្រភេទឡាំងដែកតីអញ្ចឹងទៅពុកម៉ែបងប្អូនគឺត្រូវបានកលាប់ផ្ងាជើងហើយទីតាំងនេះបើយើងទទួលបានដឹងពីមុនមកថាទីតាំងដែលកំពុងកលាប់នេះបាទគឺក្នុងទឹកដីនៃស្រុកចន្ទ្រាបាទហើយចំណែកឆ្លងផុតតែមួយស្ពាននេះបាទមួយស្ពានដែលឡានដាក់កំពុងផ្ទេហ្នឹងគឺខាងនោះបន្តិចគឺទឹកដីក្រុងបាវិតបាទក្រុងបាវិតអញ្ចឹងនៅបន្តិចទៀតបាទឆ្លងផុតតែមួយស្ពានខាងនេះចន្ទ្រាខាងនេះក្រុងបាវិតឥឡូវកកស្ទះច្រើនហើយឡានអូចយ៉ាណាបាទនឹងហើយផ្ងាជើងអញ្ចឹងពុកម៉ែបងប្អូនឥឡូវយើងកំពុងតែមានចម្ងល់ដែរតើរថយន្តដឹកបាទសំពីសំពងដឹកកេះនេះបាទកំពុងតែកលាប់ផ្ងាជើងនេះបើយើងទទួលព័ត៌មានបានថាជាទំនិញដែលដឹកពីវៀតណាមទៅភ្នំពេញអញ្ចឹងអានេះជាព័ត៌មានបាត់ធំទេតែយើងមិនដឹងថាយ៉ាងម៉េចទេដោយសារតែមិនមានការបកស្រាយបំភ្លឺពីម្ចាស់ទេយើងសួរម្ចាស់គឺអត់មានទេតែអ្វីដែលមានគឺជាសុទ្ធតែជាកម្មករវៀតណាមបាទសុទ្ធជាកម្មករវៀតណាមទាំងអស់ពុកម៉ែបងប្អូនយើងបាទឥឡូវនេះគឺរថយន្តបាទកំពុងតែកកស្ទះបដាបដាហើយហើយបើយើងគិតទៅចំណេញនេះបាទ Hello បាទលើកឡើងខ្ទង់អាច3ម៉ោងមិនដឹងយ៉ាងម៉េចផងពុកម៉ែបងប្អូនដោយសារតែច្រើនហើយវាជាកេះបាទកេះថង់តីអញ្ចឹងទៅវាមានដុំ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 យើងមិនដឹងថាស្អីដែរបាទដែលមានអក្សរវៀតណាមមានអក្សរខ្មែរអញ្ចឹងទៅហើយវាឆ្ងល់ដែរបឡាននេះមុខឡើងទៅនោះបាទហើយហៅទៅថាទៅភ្នំពេញអត់យល់បាទអត់យល់មិនដឹងថាយ៉ាងម៉េចអញ្ចឹងណាបាទ ឥឡូវវាមិនដឹងថាចេញតាមច្រកណាណាបាទបើរថយន្តវាពីខាងត្បូងមុខទៅជើងបាទតែរថយន្តនេះបើយើងតាមគិតខាងផ្សារបាទសថ្ងកខាងលិចនោះគឺមានបារ៉ាស់មួយបារ៉ាស់ដែកមួយអាចរថយន្តនោះរថយន្តនឹងបើកមិនរួចណាបាទឬក៏យ៉ាងម៉េចអានឹងក៏យើងមិនដឹងដែរពុកម៉ែបងប្អូនយើងបាទ ណាពុកម៉ែបងប្អូនដែលកំពុងតាមដានការផ្សាយផ្ទាល់ដែលខ្ញុំបាទសុនសវើនកំពុងធ្វើការផ្សាយផ្ទាល់ចេញពីភូមិពោឃុំមេសថ្ងកស្រុកចន្ទ្រានៃខេត្តស្វាយរៀងពាក់ព័ន្ធនឹងរថយន្តដែលដឹកទំនិញបាទប្រភេទទំនិញកេះប្រភេទទំនិញតីទំនិញច្រើនបាទនៅក្នុងមួយឡានពេញបឹបបាទគឺត្រូវបានមកដល់ទីតាំងផ្សារសថ្ងកបាទគឺទីតាំងនេះដូចខ្ញុំបានជម្រាបជូនដដែលៗពីមុនមកចឹងបាទថាកំពុងតែចាក់ផ្លូវបេតុងហើយបេតុងនេះបាទចាក់រួចមកខាងហើយហើយត្រូវបិទមិនឲ្យធ្វើដំណើរទេហើយមកខាងទៀតនោះគឺសម្រាប់ធ្វើដំណើរដែរតែវាយើងឃើញហើយថាផ្លូវកំពុងតែធ្វើគឺមិនស្អាតទេបាទកន្លែងដែលមិនទាន់ធ្វើអញ្ចឹងទៅគឺរថយន្តបាទប្រភេទវ៉េអងធំនេះបាទគឺត្រូវបានដឹកទំនិញហើយយើងសួរទៅបន្តិចថាមកពីវៀតណាមបន្តិចថាមកពីខ្មែរមិនដឹងថាមកពីណាទេច្បាស់លាស់បាទព្រោះសិតតែជាកម្មករវៀតណាមហើយអឺក្នុងកេះនេះមានដាក់ស្អីទេត្រួយល្អស្លឹកល្អអីពុកម៉ែបងប្អូនយើងបាទអាចជាប្រភេទតែឬក៏យ៉ាងម៉េចក៏ខ្ញុំមិនដឹងដែរបាទព្រោះឥឡូវយើងមិនមានសិទ្ធទៅរុះរើអីទេមានតែការផ្ដិតយករូបភាពចែកជូនដល់ពុកម៉ែបងប្អូនបាទដើម្បីតាមដានទស្សនាតែប៉ុណ្្នឹងទេអញ្ចឹងឥឡូវនេះមានអីរាយការណ៍របស់ខ្ញុំគឺបាទមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនយើងដោយសារតែយើងឃើញហើយទស្សនភាពនៅទីនេះហើយយើងថតផ្ដិតយករូបភាពទំនិញបន្តទៀតដើម្បីចែកជូនដល់ពុកម៉ែបងប្អូនអញ្ចឹងប៉ុណ្ណេះខ្ញុំបាទឈុនសវឿន SP Plus News បាទរាយការណ៍ចេញពីភូមិពោឃុំមេសថ្ងកស្រុកចន្ទ្រាខេត្តស្វាយរៀងបាទសូមអរគុណសូមជម្រាបលា។